ក្រុមរក្សារបាំខ្មែរទឹកអំដោយវិសិដ្ឋាបានប្រងបាច់ការដល់ប្រពុតរូបអង្គថ្មីដូច្នេះសូមសនុំតែកឯកតំធំអបអរសាទរមកជុំអរគុណច្រើនអាចឡើងបានហើយដើម្បីរៀបចំកម្មវិធីឲ្យញាតិញោមអង្គុយមកប្រវត្តិបន្តកម្មវិធីតទៅមុខទៀត ចំណូលហើយនឹងចំណាយអត់បានមានចំណូលញាតិញោមណាមានតែចំណាយដែលអមមួនអមប្រុសនិងអមស្រីដែលបានជាពុទ្ធរូបនេះពីប្រទេសកម្ពុជាកម្ពុជាណែអញ្ចឹងហើយញាតិញោមសូមសន្តោសប្រកបតទៅ
ព្រះសាភិសញៀមស្ងាត់កំឲ្យពេលដែលព្រះសង្ឃប្រកាសហើយខ្វះគ្នាសុខថាបើមានអស់មកអស់មកអត់ពេលដែលលោកនិយាយស្ដាប់ហេតុតើមិនថែពីលើទៀតនេះទីថ្មអានច្បាស់ណាគឺព្រះពុទ្ធរូបនេះគឺអមមួនបានជាមកពីប្រទេសខ្មែរគឺប្រទេសកម្ពុជាអញ្ចឹងហើយគឺចំណាយព្រះពុទ្ធរូបធំណាព្រះពុទ្ធរូបព្រះអង្គធំ គឺហើយថាប្រេកគីព្រះពុទ្ធព្រះអង្គធំគឺ3000ដុល្លារសហរដ្ឋអាមេរិកហើយនឹងម៉ាស៊ីនត្រជាក់គឺម៉ាស៊ីនត្រជាក់ដែលញាតយងទាំងអស់គ្នាកំពុងតែទទួលនៅភាពត្រជាក់តាំងពីចិត្តតាំងពីខ្លៅនឹងគឺដោយអមមួនដែរគឺអមមួនបានចំណាយទៅលើម៉ាស៊ីនត្រជាក់នេះគឺ700ដុល្លារសហរដ្ឋអាមេរិក មកកត់ប្របាំងណែមកកត់ប្របាំងដែលយើងគ្នាគ្នាពាក្យនៅលើក្បាលនោះគឺ1200ដុល្លារសហរដ្ឋអាមេរិកនឹងចំណាយដែលយើងចំណាយនៅក្នុងកម្មវិធីនេះញាតិញោមណែគេញាតិញោមបានជ្រាបព្រមទាំងប្រធានអនុធិរៈទាំងអស់បានជ្រាបដើម្បីជាសទ្ធាជ្រះថ្លាដល់ប្រជាជនគ្រប់ព្រះអង្គទាំងអស់ដែលបាននិមន្តមកក្នុងទីនេះជាពិសេសព្រះគ្រូមហាទេសានភិរិទ្ធខ្ញុំកណាមាន មោទនភាពដែលបានព្រះអង្គចូលមកក្នុងកម្មវិធីនេះបានស្ដាប់សំឡេងថែមទាំងឃើញប្រភពទៀតប្រថាឃើញប្រភពដែលនៅក្នុង YouTube តែក្នុងពេលនេះបានឃើញច្បាស់ជាងហើយខ្ញុំកណាមានមោទនភាពយ៉ាងក្រៃលែងញាតិញោមណាព្រះអង្គសានភិរិទ្ធដែលនិមន្តតែទេសនានៅលើ YouTube ឬមួយក៏មហាទេដល់ល្បីល្បាញមួយអង្គបើនៅក្នុងប្រទេសភូមិមានដែលព្រះសង្ឃមហាទេដែលល្បីល្បាញប្រទេសណាគឺគេទៅប្រកាសមួយខែមុន ដូចជាស្រុកយើងពីដើមគេទៅប្រកាសរឿងលេងយើងគេអញ្ចឹងគេទៅប្រកាសយើងគេកែលឿងអីទេគេប្រាប់ថានឹងមានព្រះសង្ឃចុះមកទេសនានៅទីនេះគេទៅប្រកាសមួយខែមុនឯគេសង់សង់សាលសង់រោងឲ្យព្រះសង្ឃសម្ដែងធម៌ខ្ញុំដឹកណាអញ្ចឹងហើយខ្ញុំប្រកាសរំលែកសូមថ្លែងនៅអំណរអគុណយ៉ាងក្រៃលែងដល់ទឹកចិត្តរបស់មហាទេដែលមានវត្តមាននៅក្នុងទីនេះហើយសូមញាតិញោមទាំងអស់គ្នាកុំអាលអញ្ជើញទៅណានៅចាំទីនេះដើម្បីក្រាបជាយកនៅធម្
ខាងតៃអភ័យទោសហើយនឹងខំដើម្បីរងចាំស្ដាប់ក្រិត្យយុគយកនៅធម្មវិសេសទេសនាពីព្រះមហាទេរកំបីខាងឡើយខ្ញុំប្រកាសរណាសូមអរព្រះគុណនិងអរគុណ ខ្ញុំ ប្រកាសរណាសូមថ្លែងអរព្រះគុណព្រះអង្គជ្រាលជ្រៅដែលបានរៀបការអំពីលំនៅមួនគាត់មានសទ្ធាជ្រះថ្លាបានចំណាយបច្ចាយយ៉ាងច្រើនដើម្បីកសាងពុទ្ធរូប រួមមានម៉ាស៊ីនត្រជាក់ទឹកដាក់នឹងគឺប្រព័ន្ធ៣៨៥ចាំមកគាត់ដឹកទៅវិញប្រាក់រំរបានកាលពី สำหรับทั้งอ่อนในวัดได้ยินโยมบ้านคุยแจกยังไงนี้ไม่ยอมเป็นสื่อแจกไปบ้างให้ขนมเลี้ยงยังบาดเจียบเทียนฟังยังบาดส่งกำลังผลิตสุนทรีย์หนออ้อคุณดาวยินโยมทั้งอ้อได้คุยชุ่มเจงประมาณในตลอดน้อยเรียกการตกแต่งสับยกเป็นยางเรียนบองหนังซีบองเจียงไทย โอลับไทยวางไอจะดองตะอ้อนยังรอบรองรอให้ไปยืนตะอ้อนยังสมทลายน้องออกคนยังเกลี้ยงเกลี้ยงยังเป็นปัดยังสมจุดโป้ยังโยงคนบอสัตตะอ้อให้สมมาอุปถัมภ์กองตัววัดยังเกี่ยวกับตอนเตียนบ้านสมจุดโป้ยังตะอ้อนจุดแต่ได้สิ่งใดสักสิ่งใดจะมาเรียนรู้บ้างไอมันก็มันเปลี่ยนทลายน้องออกคนก็สับตันปีตะอ้อนเราคนวัดยัง คือประเด็นประกันตัดไตในประเด็นประกันเสริมเสริมได้ช่วยดักน้องของฮักโรงเรียนอักษรศักดิ์ไม้ข้ออาวินัยดาวกรมยุวิจนดาวเยี่ยมโยมปฏิบัติสัตว์อ้อโลกตั้งยังองค์การกรมโรงเรียนเดียร์สามเลยออยมีเพื่อนมาสอบเยี่ยมบ้านจูเรียนเดียร์บ้าน
nhưng mà xung quanh mà quân dịch duy trước là nít cam một vị trí chưa bình to tiếp đến cứ cam một vị trí nhìn nhôm thằng họ tăng chất cho ai cái ta rõ là bây thua cách nằm mát sạc cá xa mát tiếp cho sơ thằng họ khả nế xung cửa bình chơi cam một vị trí nít nhưng mà xung anh chơi luôn cả cha thạch một thá xung mình chơi một cành một cây mót là bây đất nông nhìn nhôm quân vò sắp ជាបឋមខ្ញុំប្រកាសដំណើរសូមនមស្ការចំពោះព្រះធេរាព្រះធេរៈគ្រប់ព្រះអង្គជាពិសេសគឺមានបណ្ឌិតជគុណមហាសន្តិរិទ្ធជាធម្មតត្តដល់ដើម្បីល្បាយចូលរួមនៅកម្មវិធីនេះឱកាសនេះសូមប្រជាពលរដ្ឋរបស់រាជសារជាតិទាំងអស់ដែលមកទូកានអាសនៈនៃប្រតាយរបស់ដែលតាក់តែងសិទ្ធស្អាន Yeah.
Thank you.
Yeah.
sang ko me saranang warang e te na sa jawan ke na ho to me ye yang kalang sekamang ke na wan ke hang sang thai jatu wita kamang sang ke Jitiyang sabang sabahane Sokatam tesang sarai rekati tomahapoteng Pontarupang sakalam Satya kenyum sumtuai mengkum Pumpamarum najedaikom Teng prasarai Tesarane Nasaha Panjasailan Yajamna Anukahan Katawasailan
ติธัมโมหันติยมหาเทวสารก็สมัยจุยปฏิญญาสัตว์ที่มองเติ้ลนะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตั้งหลายบันตกันสถานสั่วก็ประเสริฐแนวตั้งหลาย